Mình cua vậy cồn sao vậy cồn hai anh nít lầnก็รู้vậy cồnนึกโกนไม่ชื่อกายแต่ขยมในวิชื่อจัดเรื่องเปิดในม้ามีนังเบบีเป๊ะโกนจะโชว์โอ้ยเวียโกนยังจะโชว์ให้โอ้ยไม่เวียโกนยังจะโชว์โอ้ยสบายจัดนะโอ้ยเวียให้ชมรมเพิ่มนะจองสระตึกเน่ขยมใจแต่ชงาทางก้าโกนยังจะโชว์ก้าโกนยังจะโชว์อันเลยจะโชว์เมนโอ้ยโกนสำลังบอกไม่จองบานไอ้ปรับไม่ติงเอาจังอ่ะสบายจัดนะลูกเอ้ยโกนจะโชว์สายลางโชว์สั้นโชว์สั้นไม่อัดปฏิกรรมจังโชว์สั้นไม่ไอ้ไทยก้นจะโชว์ไม่ดังตาโกนจะโชว์มาสมัยสบายให้เราไปไงนังโกนจะโชว์เตี้ยเธอโดยทอมาได้ก็สบายตั้งไงตะโบงนังไอ้โกนเวียนซ้ำแม่ไงตะโบงแกจะโชว์ไม่รมเพิบให้ไงประตูโชว์อัดรมเพิบให้โกนไอโชว์หัวไงปรองเอาไม่รมเพิบหัวตั้งไงเต่ามาเวียนแต่น่าชินะต้องกุยหัวไงอะโกนเป๊ะไม่ขังจังไวโกนโคจะน่ะเลยโคจะนะถอมาบ้านเลยแค่เธอเขมงโคตรเขมงฉลาดเซ็งเขมงโคตรเซ็งแต่คนจังที่ไปจัดไม่ไว้อะโอ้ยสัตตะกมเรียมให้มาไอเฮียนไวโกนนะให้ไม้จะไม้บอกโกนไอเรื่องไอไม้เธอคลาดโอ้ยขยมเจือเต้กันแต่ทมกันแต่โคจะเหลือต่อหมดแบบไปถอมาบ้านที่อันยศลางมันกูไหวโกนซะไหวโกนแทนนั่นแล้วก็รู้ไหวโกนนึกโกนไม่ชื่อกายแต่ขยมในวิชื่อจัดมันกูไหนเห็นเลิกได้ไหวโกนซะอันเป็นโกนนี่ก็รู้นี่นะขแม่ยังไหวขนี่ลังจอมสัตว์ให้ขนี่มีแต่แจกกันไอ้เยอะเนี่ยก็มากันใจมันก็จะไหวโกนอันพิจารณาจังขแม่ยี่มีตอนแจกกันใจพิจารณาไอเวียที่เขาจริงจังไอ้ขแม่นะก็โดยขแม่นะมันกูไหวโกนซะก็ยำท่าให้ท่ากลมไวโกนปนตายเด็กยมคลวนเองปรังนุปรังđó vây che đà hè lơ prong là mấy giờ lơ miên prong màyอายุ7 ឆ្នាំមកលើហើយការចេះដើរខ្ជិលណាស់ហើយបានខ្ជិលចេះដើរធ្វើអីបើកងតែគេធំឡើងហាមិនអោយគេដើរតែដែរមិនបានដឹងថាធំឡើងម៉ែហាមិនអោយដើរមើលគំរូគេគ្រប់គ្នាមើលពេលសុំតែដើរលេងនៅសៀមរាបថាម៉ែហើយនៅសៀមរាបមែនចង់តែដើរលេងសមុទ្រថាម៉ែហើយនៅសមុទ្រមែនបើកងតែហាមតែដើរអញ្ចឹងមិនចេះដើរត្មងទៅប្រុងនឹងអង្គុយដល់ចាស់មែនដើរក៏គ្មានប្រយោជន៍អីដែរម៉ែឯងបានតែត្បូងល្មិចសាក់គេចេះដើរមើលបំរំភើបបំសប្រាយហើយដល់ពេលស្អែកឡើងគេចេះដើរទៀតធម្មតាបានតែថ្ងៃត្បូងហើយម៉េចបើកូនឯងចេះដើររាល់ថ្ងៃប្រុងឲ្យម៉ែសប្រាយរាល់ថ្ងៃទៅហ្នឹងហើយវាមិនដែរលេកូនឃើញអត់មកពីម៉ែឯងអត់ស្រឡាញ់កូនចឹងឯងមិនបានថាម៉ែអត់ស្រឡាញ់កូនម៉ែស្រឡាញ់កូនណាឯណាផោះតាំងឯណាសាក់សីម៉ែមានផោះតាំងម៉ែមានសាក់សីគឺផលិតផលម៉ែបេបេមិនបានយកផលិតផលម៉ែបេបេមកធ្វើជាសាក់សីម៉ែទិញផលិតផលម៉ែបេបេមកឲ្យកូនឯងប្រើគឺបញ្ជាក់ថាម៉ែស្រឡាញ់កូនព្រោះតែម៉ែស្រឡាញ់កូនទើបម៉ែទិញផលិតផលល្អដែលមានសុវត្ថិភាពនៅក្នុងការប្រើប្រាស់មកឲ្យកូនប្រើល្អមែនម៉ែហើយល្អមិនខ្លះហៅមកម៉ែរៀបរាប់ឲ្យស្ដាប់ម៉ែបេបេគឺជាផលិតផលដែលបង្កើតឡើងនៅក្នុងប្រទេសកម្ពុជាផលិតផលម៉ែបេបេមានដូចជាសាប៊ូម៉ែបេបេសម្រាប់បោកសម្លៀកបំពាក់កុមារមាន2ចំណុះ900មីលីលីត្រនិង3000មីលីលីត្រគឺជាសាប៊ូបោកសម្អាតសម្លៀកបំពាក់ទារកនិងក្មេងៗដែលអាចលាងសម្អាតបានយ៉ាងជ្រះល្អធ្វើឲ្យសម្លៀកបំពាក់ទន់ល្មើយជាមួយនឹងសារធាតុផ្សំពីធម្មជាតិក្លិនក្រអូបជាប់បានយូរមាន3ប្រភេទសម្រាប់លោកអ្នកជ្រើសរើសបាន Baby Spa Care ក្លិនម្សៅក្រអូបស្រទន់ Floral Care ក្លិនក្រអូបស្រទន់នៃផ្កា Lavender Care ក្លិនក្រអូបរបស់ផ្កា Lavender ដែលអាចជួយការពារមូសមិនឲ្យមកចិត្តកូនរបស់លោកអ្នកបានសាប៊ូ My Baby សម្រាប់លាងខ្លួននិងកក់សក់មានពីជម្រើស250មីលីលីត្រនិង450មីលីលីត្រ Baby Spa Care Head to Toe Bath គឺជាផលិតផលថែរក្សាចាប់ពីក្បាលដល់ចុងជើងរបស់ទារកគឺលាងសម្អាតស្បែកដោយថ្នមតាំងពីកូនង៉ែតរហូតដល់ធំ Baby Spa Care ផលិតឡើងពីរុក្ខជាតិសុទ្ធនិងប្រេងធម្មជាតិដូច្នេះវាមានសុវត្ថិភាពសម្រាប់កូនរបស់លោកអ្នកនៅក្នុងការប្រើប្រាស់យ៉ាងពិតប្រាកដ Floral Care Head to Toe Bath គឺជាផលិតផលថែរក្សានិងសម្អាតពីក្បាលដល់ចុងជើងទារកគឺលាងសម្អាតដោយថ្នមតាំងពីកូនង៉ែតរហូតដល់ធំ
ក្លិនក្រអូបដែលផលិតឡើងពីរុក្ខជាតិសុទ្ធនិងប្រេងធម្មជាតិដែលចាំបាច់សម្រាប់ទារកនិងក្មេងៗសាប៊ូ My Baby Care សម្រាប់លាងខ្លួននិងកក់សក់ផលិតផល Baby Clean Care គឺជាប្រភេទសាប៊ូលាងសម្អាតដបទឹកដោះគោឬរបស់ប្រើប្រាស់ផ្សេងៗរបស់ទារកនិងក្មេងៗត្រូវបានផលិតឡើងពីគ្រឿងផ្សំចេញពីរូបមន្តធម្មជាតិដែលអាចសម្អាតនិងកម្ចាត់បាក់តេរីបានយ៉ាងល្អដែលរូបមន្តនេះមានប្រសិទ្ធភាពខ្ពស់នៅក្នុងការសម្អាតកំប៉ុងទឹកដោះគោនិងកាកសំណល់អាហារដែលនៅសេសសល់គ្រប់ផលិតផល My Baby Care ត្រូវបានបង្កើតឡើងដោយអ្នកជំនាញជនជាតិកូរ៉េដែលយកចិត្តទុកដាក់ខ្ពស់បំផុតលើសុខភាពរបស់ទារកស្រឡាញ់កូនរបស់លោកអ្នកជ្រើសរើសប្រើផលិតផល My Baby My Baby ក្តីស្រឡាញ់ដ៏បរិសុទ្ធរបស់អ្នកម្ដាយសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចធ្វើការតាក់ទងតាមរយៈ Official Facebook Page និង TikTok My Baby